អញ្ញាធិអាឡម៉ង់បានរាយការណ៍ឲ្យដឹងថាក្មាន់កំភ្លើងដែលបានបាញ់សម្លាប់មនុស្សចំនួន9នាក់ក្នុងហេតុការណ៍ជិះរថយន្តបាញ់រះទៅលើហ្វូងមនុស្សនៅទីតាំងពីកន្លែងនៅភូមិខាងលិចទីក្រុងហាណៅប្រទេសអាឡម៉ង់បានស្លាប់នៅក្នុងផ្ទះរបស់ខ្លួននេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានសិនហួរនារសៀលថ្ងៃប្រហ័សទី20ខែកុម្ភៈឆ្នាំ2020នៅលើបណ្ដាញទំនាក់ទំនងសង្គម Twitter ផ្លូវការរបស់ខ្លួនប៉ូលីសអាឡម៉ង់បានបញ្ជាក់យ៉ាងដូចនេះថាសាកសពមនុស្សម្នាក់ដែលទំនងជាជនដីដលត្រូវបានអាជ្ញាធររកឃើញនៅក្នុងផ្ទះរបស់ជនរូបនោះនៅឯទីក្រុងហាណៅដែលជាតំបន់កើតហេតុផ្ទាល់មកទល់នឹងពេលនេះពុំមានអ្វីមកបញ្ជាក់ថាមានជនដីដលផ្សេងទៀតឡើយគួរជំរាបថាបើយោងតាមសេចក្តីរាយការណ៍ដំបូងភ្លាមៗរបស់ប៉ូលីសការបាញ់ប្រហារខាងលើបានកើតឡើងនៅម៉ោង10យប់ថ្ងៃពុធសប្តាហ៍នេះម៉ោងក្នុងតំបន់នៅប្រទេសអាឡម៉ង់នៅឯរាំងកសាល2កន្លែងស្ថិតក្នុងក្រុងហាណៅដែលមានចម្ងាយប្រមាណ20គីឡូម៉ែត្រពីទីក្រុង Frankfurt ភ្លាមៗនោះមនុស្ស8នាក់បានស្លាប់និងមួយចំនួនទៀតរងរបួសប៉ុន្តែមានអ្នកស្លាប់ម្នាក់ទៀតធ្វើឲ្យចំនួនសរុបកើនដល់9នាក់ដែលឡែកជំវិញមូលហេតុពិតប្រាកដនៃការវាយប្រហារនិងស្ថានភាពនៃការស្លាប់របស់ជនរងគ្រោះមិនទាន់ត្រូវបានកំណត់ច្បាស់លាស់នៅឡើយទេ។